តាំងពីខ្ញុំជិះ Hyundai Sonata ឡានកូរ៉េនេះមកបងបងប្អូនខ្មែរយើងនៅកូរ៉េពលករបងបងពលករគាត់នៅកូរ៉េបាទគាត់ comment ច្រើនណាអូនអើយឡាននឹងមកជិះនៅកូរ៉េស្រួលជិះស្រួលបងបងខ្លះទៀតតាំងពីជិះមកដូរតែបូមអស់2គ្រាប់ឯងហើយប្រេងម៉ាស៊ីនឯងហើយបងបងខ្លះទៀតគាត់ថាជន់ស្ទុះណាស់ជិះ smooth ណាស់អូនពិបាករកឡានណាប្រៀបធៀបមួយ Hyundai Sonata ណាបើឆ្នាំប្រហែលប្រហែលគ្នាបងបងខ្មែរយើងនៅកូរ៉េគឺគាត់ comment ច្រើនមែនតើហើយវីដេអូនេះសូមផ្ដាំផ្ញើសួរសុខទុក្ខបងបងពលករខ្មែរយើងនៅកូរ៉េណាបងបងទាំងអស់គ្នាសុខសប្បាយអត់ដោយសារតែបងបងឃើញអាសាចូល comment ក្នុងវីដេអូខ្ញុំច្រើនណាស់ជាពិសេសបងបងដែលគាត់ធ្លាប់ប្រើ Sonata Hyundai Sonata នេះបាទគឺគាត់សរសើរដាច់ពីមាត់ទេអញ្ចឹងបានថារបស់ល្អគឺតតែអ្នកធ្លាប់ប្រើទើបដឹងអញ្ចឹងណាបាទ OK បងបងឥឡូវខ្ញុំសូមបញ្ចប់ត្រឹមនេះខ្ញុំសូមនិយាយពាក់ព័ន្ធជាមួយឡានខ្ញុំតិចឡាននៅខាងក្រោយខ្ញុំនេះគឺជា Hyundai ខ្ញុំនិយាយស្រួលស្រាប់ Hyundai Sonata ផលិតក្នុងឆ្នាំ2013 full option តែម្ដងដំបូលកញ្ចក់សុទ្ធពាក់ព័ន្ធជាមួយនឹងឡាននេះបើខ្ញុំ compare តាំងពីរូបរាងហើយនឹងកម្លាំងម៉ាស៊ីនណាបើយើង compare ជាមួយនឹងឡានដែលគេហៅថាឆ្នាំប្រហែលប្រហែលគ្នាម៉ាស៊ីនប្រប៉ុនគ្នាយើងនិយាយឡានអាស៊ីយើងអត់និយាយឡានអឺរ៉ុបឬអាល្លឺម៉ង់ទេយើងសូមប្រៀបធៀបជាមួយឡានអាស៊ីរវាងឡានចិនជប៉ុនអីចឹងទៅហើយនឹងឡានកូរ៉េហ្នឹងខ្ញុំគិតថាបើចេញឆ្នាំប្រហែលគ្នាឆ្នាំ2013នេះពិបាករកឡានណាដែលរូបរាងស្អាតដូច Hyundai Sonata ណាបងបងមើលដឹងហើយឡាននេះផលិតឆ្នាំ2013ឯងប៉ុន្តែរៀងបើសិនជាឡាននៅអាស៊ីឡានរបស់ជប៉ុនឬក៏ឡានរបស់ចិនផលិតក្នុងឆ្នាំ2013ដែរគិតថាដេញរត់មួយរៀងរបស់ Hyundai Sonata ទេបងបងត្រូវទៅចាំថាក្រុមហ៊ុនរបស់កូរ៉េក្រុមហ៊ុនផលិតឡានរបស់កូរ៉េឆ្នាំតែមួយបើតែឡានហ្នឹងផលិតនៅក្នុងឆ្នាំ2020ឯងប៉ុន្តែពេលដែលយើងជិះទៅដូចឡានហ្នឹងជិះនៅក្នុងឆ្នាំ2030អញ្ចឹងរូបរាងរបស់ឡានកូរ៉េមួយមួយគឺចេញមកនៅថ្ងៃអនាគតហ្មងគេអត់ចេះលាក់រាងទេប៉ុន្តែខុសដាច់ពីឡានជប៉ុនឡានជប៉ុនអត់សូវជាដូររាងសាមញ៉ាំច្រើនទេមួយ generation ទៅមួយ generation គឺឡានជប៉ុនអត់សូវដូររាងទេបាទដូចជាប្រហែលថ្ងៃពងផ្ទុះរឿង Hilux Travo ឯងបងបងបាទទ្រាំតែ Hilux Travo ដាច់ចិត្តដូររាងហ្នឹងបងបងនៅប្រើរូបរាងដើមហ្នឹងតាំងពីឆ្នាំណាឆ្នាំណីមករូបរាងស្តៀងស្តៀងគ្នាមួយ Vigo មួយអីចឹងបងបងបាទហ្នឹងហើយហើយបន្ទាប់មកបានចេញ Rally ហើយឥឡូវបានចេញ Travo មកអញ្ចឹងខ្ញុំអត់សុំលើកនិយាយពីប្រធានបទហ្នឹងឯងអញ្ចឹងបាននិយាយថាឡានក្នុងឆ្នាំ2013បើថាប្រៀបធៀបគ្នាឡានជប៉ុនឡានអីគឺបាក់រៀងដែលដេញ Hyundai Sonata បានខ្ញុំមិននិយាយនេះមិនមែននិយាយថាអាងដែលខ្ញុំជិះឡានហ្នឹងខ្ញុំថាឡានហ្នឹងស្អាតទេអត់ទេបងបងមតិដែលខ្ញុំទទួលបានគឺបែបហ្នឹងមែនហើយបងបងមើលមើលខ្លួនឯងវាអញ្ចឹងមែនប៉ុន្តែទីផ្សារគ្នានៅក្នុងស្រុកខ្មែរវាអត់សូវឈរជើងនឹងពាក់ព័ន្ធមួយជាមួយតម្លៃដូចជាឡានជប៉ុនឬក៏យើងនិយាយឡានជប៉ុនទេអត់អញ្ចឹងទេដោយសារអីដោយសារតែឡានជប៉ុនវាទទួលបានការទុកចិត្តអំពីប្រជាជនកម្ពុជាយើងច្រើនខ្លាំងមែនទែនអញ្ចឹងណាហើយគុណភាពរបស់ជប៉ុនទទួលស្គាល់ទូទាំងពិភពលោកខ្ញុំក៏ទទួលស្គាល់ដែរគុណភាពរបស់ជប៉ុនខ្ញុំស្រឡាញ់ឡានជប៉ុនណាបាទប៉ុន្តែធ្វើម៉េចបើសិនជាថវិកាយើងមានសមរម្យល្មមហើយយើងចង់បានឡានក្នុងក្តីសម័យចង់បានរូបរាងដែលវាស្អាតវាមើលទៅ clean អត់អីទេទិញវាទៅវាអត់ធ្វើទុកឲ្យច្រើនទេតាំងខ្ញុំទិញមកមិនទំធ្វើដបូមដូរបូមដូរកស៊ូប្លុកស្លាំងអីហ្នឹងបាទម៉ែចកោតជួសជុលតិចតួចទៅប្រើបានដូចជាអត់អីទេខូចអីដូរហ្នឹងទៅគ្រឿងមួយកថឹកបើបងបងបងចេះកំងខ្លួនឯងគ្រឿងអត់ខ្វះទេគ្រឿង Hyundai Sonata កុំថាឡើយគ្រឿង Hyundai Sonata ឡានអឺរ៉ុបក៏ស្រួលរកគ្រឿងដែរហើយបើអត់ដឹងរបៀបកំង chat មកខ្ញុំខ្ញុំប្រាប់របៀបកំងហើយខ្ញុំមានកំងឲ្យបងប្អូនទៀតជួយកំងឲ្យទៀតខ្ញុំឆ្លៀត promote សេវាកម្មហ្នឹងតិចចុះបាទខ្ញុំទទួលកំងគ្រឿងគ្រប់ឡានទាំងអស់ BMW Rolls Royce Mercedes Ferrari Lamborghini Rolls Royce Bentley Hyundai Kia ខ្ញុំទទួលកំងឲ្យទាំងអស់ចង់បានបានទៅជួសក្បាលឡានក្បាលឡានចង់បាន copy ខ្ញុំប្រាប់ចំចំឥឡូវយើងចូលដល់ប្រធានបទយើងវិញអញ្ចឹងការប្រើប្រាស់មួយរយៈចុងក្រោយខ្ញុំទទួលស្គាល់ថាឡាននេះពិតជានឹងកុងទ័របើថាបើកត្រឹម180 190អីប្រឡែងដៃបាននឹងល្អអត់ចេះឃ្លោងទេព្រោះអានេះស្លាបបញ្ជឿ4អត់ស្លាបបញ្ជឿតែមុខទេឡានខ្លះគឺស្លាបបញ្ជឿតែមុខទេអានេះអត់ទេស្លាបបញ្ជឿមុខក្រោយ4ហើយ100គីឡូបើសិនយើងជិះយើងជន់ថ្នមជើងចន្លោះពី6ទៅ7លីត្រអីហ្នឹងបងបងបាទតែបើយើងហ៊ានជន់លេងលេខដៃ paddle shift នៅលើចកោតវានេះឡាននេះមាន paddle shift យើងលេងលេខដូច sport mode អញ្ចឹងណាត្រៀមតែ5 10ទៅ6 10លីត្រទៅខ្ទង់ប៉ុណ្ណឹងបងបងបើយើងលេងលបឿនលេងអីចឹងណាបាទហាប់ល្អសំឡេងម៉ាស៊ីនក៏ស្ងាត់កញ្ចក់ក្រាស់សាច់ដែកក្រាស់ជិះទៅក៏អត់មានលន់សំឡេងរំខានទេចង់អាណាក៏ play អីក៏ play ទៅលឺមើមមើមទេចង់ឡានធំណារត់កាត់មិនក៏អត់ហើដែរទម្ងន់ធ្ងន់ល្អគ្រឿងក្រោមធន់ប្រអប់លេខជន់ស្ទុះជន់ហើបប្រអប់លេខ smooth ចូលលេខអត់មានសឹងអត់ដឹងចូលលេខទេបាទមានអីល្មមជិះបងបងបានល្មមជិះបាទវាមិនគ្រឿងវាមិនថ្លៃដល់ឡានអឺរ៉ុបទេ។ ហើយក៏វាមិនថោកដូចឡានជប៉ុនដែរគ្រឿងបន្លាស់វាណាវាមកល្មមនៅកណ្ដាលយើងអាចទទួលយកបានអញ្ចឹងពីខ្ញុំទៅខ្ញុំអរគុណបងបងពលករខ្មែរនៅកូរ៉េដែលគាត់ដឹងអំពីគុណភាពហើយគាត់តែងតែចូល comment ស្រឡាញ់ណាស់ Sonata រៀងស្អាតណាស់ Sonata នៅខ្មែរគឺជាច្រើនអត់អូន Sonata នៅខ្មែរមានពន្ធថ្លៃអត់អូន Hyundai Sonata នៅខ្មែរហ្នឹងឥឡូវពន្ធនាំចូលហ្មងដែរគាត់តែងតែសួរខ្ញុំរហូតអើខ្ញុំសូមប្រាប់តិចអាឡាននេះមាន3 spec ទេបងបងមាន hybrid មានសាំងសុតនិងមានហ្គាសបងបងនៅកូរ៉េក៏ដឹងហើយអា hybrid ហើយនិងអាសាំងសុតរៀងដូចគ្នាទេប៉ុន្តែអាហ្គាសរៀងវាមុខវាខ្ញុំដាក់រូបនេះមុខវាដូចរៀងត្រីបន្លែបន្តិចបន្តិចចឹងតែរៀងតែមួយឯងតែខុសគ្នាតែបណ្ណាមុខឯង grill មុខឯងប៉ុន្តែបងបងខ្ញុំឮសូរបងបងដែលជិះហ្គាសគាត់ថាសំចៃល្អបងបងហើយសុវត្ថិភាពប្រូហ្គាសដែលផលិតចេញមកពីក្រុមហ៊ុនស៊ីនស៊ីនចឹងទៅវាជិះទៅសុវត្ថិភាពអញ្ចឹងមានអីទេបងបងស្រឡាញ់អីជិះនឹងទៅសម័យនេះហើយតែស្មុគស្មាញរឿងគ្រឿងបន្លាស់អី3សប្តាហ៍4សប្តាហ៍មកដល់ខ្វល់អីដូចខ្ញុំកំពុងកំងគ្រឿងមកបន្តទៀតនេះពេលប៉ុនរីយ៉ូថងទឹកខ្ញុំទុកវាសិនអរគុណបងបងដែលតែគាំទ្រវីដេអូខ្ញុំជួបគ្នាវីដេអូក្រោយទៀតចង់ឲ្យខ្ញុំធ្វើវីដេអូពាក់ព័ន្ធមកអី comment នៅខាងក្រោមនេះខ្ញុំតនេះខ្ញុំធ្វើវីដេអូចែកជូនបងប្អូនទាំងអស់គ្នាមើលហើយបើមើលកុំភ្លេច follow ផងកុំភ្លេចចូលទៅ subscribe YouTube អ្នកមួយផងអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀត bye bye.